ចាំមកវិញបាត់តូនបាត់តាមមកចង់ឈឺទៅពីតងតងចង់ឈឺនេះឡើងបានដេកដេកដេកថ្ងៃណាដេកកង់ដាក់ដេកថ្ងៃនេះទៀតអីទីទីដីទីដៅតែមិនដឹងនេះនឹងតើហត់តាមលិតទេនេះនឹងមកអីផាច់ជ្រុលអីទៅញ៉ាំទឹកសោះត្រូវគ្នាແລະແມ່ນໄດ້ກໍອາດກໍຕຶດສະຕິຫິສາເມື່ອສໍໄດ້ຫັ້ນຍັງໃຫ້ຝຶກລິດມາລິດຖ້າອີເດີ້ນະ5ລິດແທງເລີຍຫັ້ນໃຫ້ນ້ອງກໍຈຸດຕາຈັ່ງທີ່ມາລິດດາອໍຮຸມກະລາມາລິດມາລິດອັນນະກະລາດີແຕ່ກະລາດອກພຽນໃຫ້ເອງລະວີກວ່າເຕີຍັງຕິດຕິດແມ່ນປະເທດແມ່ນຮູ້ຮູ້ນໍຕູລີນີ້ສັກມາຫັ້ນນໍຕູລີສັກມາໄດ້ຮູ້ບໍ່ຮູ້ເດບໍ່ມາເດີ້ຫັ້ນຮູ້ບໍ່ດານາມີແຈ່ນັ້ນວິທາຈຸດຊັ້ນຊັ້ນຊັ້ນດາត្រកថងទឹកកបស៊ីទឹកកបស៊ីទឹកកបស៊ីដាក់ត្រកស៊ីទឹកខ្លាចមកមកយូរហ្មងដាក់លីខ្លួនទេដាក់ដាក់លីមកកំប៉ុងមួយបើសិនតែមកសູ້ដាក់ផ្លែនេះផ្លែនេះផ្លែនេះទីទីទីក្នុងតែផ្កឲ្យមុនប្រើដូចអឺមកទូមិនមកទូហើយដាក់នោះណែមកយូរទីដាក់ផ្សេងលីត្រង់លក្ខខណ្ឌដាក់ខ្លះគេនោះនេះយើងដាក់យូរខ្លាំងទីដាក់យូរផឹកទៅវាចិត្តស្រាគឺក្រៅទៅខាងជាងនេះយើងដាក់អីយើងនេះស្អាតខ្លាំងខ្លាំងហើយបើហត់ទៅយកទៅអឺយកទៅទៅតែរីទៅតែអធិរិតែថាខុសហើយថាខំស្វឹងទេបងតែមិនខ្ញុំគឺឆ្នាំខ្លាចខ្ញុំហើយលេសាហ្វុងហើយបងអូនខ្ញុំបាទតែមិនដោះគេបោះអូនចាំខ្ញុំទៅទីទៅដេកទៅទីចាំមើលវិញខំទៅទៀតខែភ្លើងខំហេកគេទៀតមកខែភ្លើងខែភ្លើងខំតែខំតែភ្លើងបាច់អស់ហើយគឺគេឈឹងឡើយមកដាក់នៅម៉ូតូនោះខ្លួននេះដែរខ្លាចខំវិញនេះដាក់ខំកែបចាប់ដាក់ខំកែបចាំទីបើខ្វាច់ថាខ្ញុំហៅត្រីបាត់ទូនហ៊ុនតែបានស្ទើរស្រាប់បើកាសាំងបើអាស្រាប់បើចាក់សាំងប៉ុលនេះថាអូថុចវាថាជាប់កែបខុចសោះអើយនេះមិនចាំមិនដាច់បើតែខ្ញុំរៀបទីពត់ចាំបើចាក់អើយខ្ញុំក្នុងសិនខ្វាច់មូនេះថាអឺឈឺនោះណាបើខ្លួនឯងឈឺនោះណាបាត់បាត់អរទៅឯងនេះមិញអស់ខ្លះដបទៅឯងលីលីណាហ៊ានណាហ៊ានទៅទៀតអីយ៉ាបើអ៊ីចឹងដឹកដឹកបានដឹកឲ្យធួរឲ្យយកទៅវនងារដាក់ខាងជើងនេះងាយទេហ៊ានណាហ៊ានណាហ៊ានឈប់លើធ្វើកុំធ្វើអុយឲ្យលឿនអុយគ្រៀមពុតរូមែរូតាហេរូគេអរុត្រេកគូគូតាដេញតាផងតាផងតាកុំពងតាគេមានក្តីសុខផងផងដាក់ចាប់យកយករកខ្ញុំចេះគិតណាស់តាឌូចៃណែណែវ៉ាបងនឹងកចង់ទីណាឡើយទៅទីរីមិញនេះបងគាត់ហត់ទៅអត់ឯងសារ៉ាឆ
xài đã tư sắp chè xoa đó vô bắt lâu lắm, cái xoa đó vô đấy.